ចឹងសិលមិញយើងរៀនអំពីអីគេពុទ្ធអាឌីនឹងឡាហ្សេបចឹងហ៎អញ្ចឹងយើងដឹងហើយពុទ្ធអាឌីអញ្ចឹងបើសិនជាយើងបែកចែកកិរិយាសព្ទតាមមកអ៊ូលបើទីទីមកអ៊ូលចឹងហ៎យើងបែកចែកជាទី2ពុទ្ធអាឌីហើយនឹងឡាហ្សេបចុះបើយើងសិនជាបែកចែកវាទៅតាមហូរ៉ូវិញហូរ៉ូវាប៉ិតប្រកាសឬមិនប៉ិតប្រកាសអញ្ចឹងគេបែកចែកវាជា2ចាំតើមកដល់ទីទី3ហ៎អានឹងទុកសិនចាអក្សរលហ្វៀបៀតីបាមុចារ៉ាوالمدين جم مجرد سيكي مجرد مجرد ميني تها حروف وبينو كي فت بقات ما ومين خلاي خلاي ميني تها دبي دبي تسريف تاو بيو خلاي تا جي مدارة رقو عمار تاو بيو عمين لوبي حروف وبينو نو تقع نو دوي تاو انا كي ها مجرد តោះមកទីមានន័យថាហូរ៉ូបរបស់វានឹងប្រកប3ហូរ៉ូបហើយអាបាអាឡាអញ្ចឹងហ៎អានោះរ៉ូបវាប្រកបតែ3ហូរ៉ូបហ្នឹងឃើញហ៎អញ្ចឹងដល់ពេលមកទីមានន័យថាវាថែមរ៉ូបមួយដល់ថែមអាលីហ្វអាហ្វអាឡាឬក៏ថែមសាឌូឃើញហ៎ហ្វាអាឡាវាថែមហ្នឹងគេហៅកិរិយាសព្ទមកទីរីឯអូស្លីហូរ៉ូបអូស្លីចេញមក3ហូរ៉ូបឬក៏4ហូរ៉ូបគេឲ្យឈ្មោះថាម៉ាស៊ីយល់ទេអឺមូជារ៉ាមូជារ៉ាបើសិនជាវាថែមទៅលើហូរ៉ូបអូស្លី3ហូរ៉ូបឬក៏4ហូរ៉ូបគេឲ្យឈ្មោះថាម៉ាស៊ីយល់ទេយល់ទេចាំមូជារ៉ាទីយំណៃវាថាម៉េចយំណៃបាវៀម៉ាកានាស់ جميع حروفه اصليه اصليه អញ្ចឹងអ្វីដែលរាល់ហូរ៉ូបរបស់វាទាំងអស់ហ្នឹងគឺហូរ៉ូបជាអរូបហូរ៉ូបអស្លីហូរ៉ូបដែលពិតប្រកបអញ្ចឹងហ៎ហូរ៉ូបដែលពិតប្រកបហូរ៉ូបអាសាលរបស់វាធាតុពិតរបស់វាគឺ3ហូរ៉ូបឬក៏4ហូរ៉ូបហ្នឹងមកគឺហូរ៉ូបហ្នឹងមកអាហ្នឹងគេហៅមួយយ៉ាងដែរអញ្ចឹងហូរ៉ូបវ៉ាហ្សិនមួយយ៉ាងដែរគេបែងចែកវាជា2វ៉ាហ៊ូវ៉ាឥស្មានគេបែងចែកវាជា2គេហៅមូជារ៉ាត់ស៊ូឡាស៊ីទី1គឺមូជារ៉ាត់ស៊ូឡាស៊ីតែគេមួយចារ៉ាសូឡាទីមានន័យថាហូរ៉ូបអូស្លីវាមាន3ហូរ៉ូបអញ្ចឹងហ៎មាន3ហូរ៉ូបអញ្ចឹងអានឹងយើងដឹងទូទៅឃើញហ៎ទូទៅរបស់យើងហូរ៉ូបអាសាលអូស្លីរបស់វាគឺ3ហូរ៉ូបឧទាហរណ៍អញ្ចឹងហូរ៉ូប3ហូរ៉ូបអាបាសិនរបស់វាគេ
fa'ala ចឹងហ៎អត់ប៉ះប៉ះសេរចាំបីហូរ៉ូបទៅចឹងចឹងប្រហែលវាអាចមានហ្វាអាឡានិងហ្វាអ៊ីឡាហើយនឹងហ្វាហ្វាអ៊ូឡាចានេះគឺមូជារ៉ាបស៊ូឡាស៊ីមានថាហូរ៉ូបពិតប្រាកដឧទាហរណ៍ដូចនេះដរាបាដរាបាអញ្ញដរាបាចឹងរ៉ូបវាប្រកាសទាំងអស់អញ្ញដរាបាឬក៏ឆារីបាឆារីបាឬក៏ដរូបាឬក៏យ៉ាដរាបាដរូបាណាពីខ្ញុំយើងអាចប្រើមួយណាក៏បានដរូបាឬក៏ដរាបាអញ្ចឹងហូរ៉ូបវាប្រកាស3ហូរ៉ូបនេះគេហៅមូជារ៉ាបស៊ូឡាស៊ីមានន័យថាហូរ៉ូបវាប្រកាសនេះគឺមាន3ហូរ៉ូបអញ្ចឹងបាសិនរបស់វាគេហៅបាសិនសរហ្វីរបស់វាគឺមាន3មាន3កាលៈទេសៈហ្នឹងចឹងហ៎អញ្ចឹងវាមានហ្វាអាឡាហ្វាអ៊ីឡាហើយនឹងហ្វាអ៊ូហ្វាអ៊ូឡាចាំបាសិនរបស់វាមានតែប៉ុណ្្នឹងទេហ្វូរមូជារ៉ាបស៊ូឡាស៊ីរីអែមូជារ៉ាបរូបាអ៊ីតែគឺរូបាអ៊ីមានថាវាមាន4អក្សរចាំបាសិនរបស់វាមានតែ1ទេបាសិនរបស់វាមានអីគេហ្វាឡាឡាចឹងហូរ៉ូបរបស់វាហ្វាហ្វាឡាឡាចឹងបាសិនរបស់វានឹងមានតែមួយនឹងទេមានតែមួយនឹងទេហ្វាឡាឡាចឹងហូរ៉ូបរបស់វាសិនប្រកាសឧទាហរណ៍ដូចគេថាអីគេដាហរាជាអញ្ញរកោអីទៀតបាសារ៉ាអីទៀតដូចជាហៅអលាចានេះវាយើងគ្រាន់តែឲ្យចាំទេគោរពកិរិយាសព្ទដែលវាគោរពវាពិតប្រកបគេហៅមុជារ៉ាត់មុជារ៉ាត់គោរពវាពិតប្រកបចឹងហ៎រីអែម៉ាស៊ីគឺផ្ទុយពីមុជារ៉ាត់មានន័យថាគោរពវា3គោរពដែរប៉ុន្តែវាថែមវាថែមទៅលើអា3ហ្នឹងទៅលើអា3ឥឡូវអា4នេះអាហ្នឹងគេហៅម៉ាស៊ីយល់ទេម៉ាស៊ីឧទាហរណ៍ istaf ala time a leaf time seen time ta ឃើញទេឬក៏ ta'allama ឬក៏ fa'ala tafa'ala ឃើញទេចាអានោះវាថែមវាថែមទៅលើហូរ៉ូប asli របស់វាចាអានោះគេហៅកិរិយាសព្ទម៉ាស៊ីយល់ទេយល់ទេចាអានេះគឺគេ mujarrad មានន័យថាគ្រប់ហូរ៉ូបរបស់វាទាំងអស់ហ្នឹងគឺពិតប្រាកដទាំងអស់ចា shariba ដល់ពេលវាទៅជា mudara អីគេយ៉ាស្រាប់ចឹងហ៎យ៉ាស្រាប់ចឹងគេវាប្រែប្រួលវាពេលដែលវាទៅជាម៉ាឌីក៏វាអត់បាត់នឹងអូសរ៉ូបហ្នឹងហ៎ក៏វាអត់បាត់ដែរអូសរ៉ូបអូស្លីបូវីនឹងអាសាលអូស្លីបូវីនឹងឃើញហ៎ពេលដែលវាទៅម៉ូតរ៉េទៅអាម៉ត់ក៏វាអត់បាត់រ៉ូបអាសាលអូស្លីបូវីនឹងអត់បាត់ដែរបើសិនជាម៉ាឌីវាអាចបាត់ឃើញហ
អញ្ចឹងពេលទៅតុងតរ៉េតអាម៉តទៅពុតម៉ូស្ដាតអីផ្សេងទៅវាអាចបាត់គេលុបវាចោលខ្លះអានេះគេហៅម៉ាស៊ីនអញ្ចឹងយល់ទេចុះជាវ៉ាដោអានអានេះជាគេវ៉ាដោអាអានេះក៏ហូររ៉ូអូស្លីបាវាវ៉ាវដតអ៊ីនអញ្ចឹងវ៉ាដោអាអញ្ចឹងហូររ៉ូបាវាអូស្លីបាវាគេវ៉ាវអានមដតអានេះអានអ៊ីនអញ្ចឹងអានេះអូស្លីបាវា3ហូររ៉ូអញ្ចឹង3ហូររ៉ូអញ្ចឹងដល់ពេលដែលវាតោមដរៈតមកវិញយោដោអូចឹងហ៎យោដោអូចឹងហ៎ចឹងអូសាលអូស្លីបោះវាគឺនៅដដែលទេប៉ុន្តែហេតុអីបានគេយើងដាក់ថាអូស្លីបោះពេលដែលយើងថាយ៉ាងដោអូហេតុអីលុបវ៉ាវពីព្រោះហេតុតែយើងស្រួលអានទេហើយយោដោអូវាប្រហែលអានឃើញហ៎វ៉ាដាវ៉ាដាយ៉ាអ៊ីឌូចឹងហ៎យ៉ាអ៊ីឌូចឹងដល់ពេលវាអាសាលអូស្លីបោះវាគឺយ៉ាវអ៊ីឌូអេយ៉ាវអ៊ីឌូអានោះអាសាលអូស្លីបោះវាប៉ុន្តែគេលោកបានចេញថាអាសាលជាស្រួលអានដើម្បីឲ្យវាស្រួលអានទេ